សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Tech Talk ដែលណែនាំដោយ Westech Corp ខ្ញុំបាទ Allen ថ្ងៃនេះយើងមកមើលនៅដំណោះស្រាយដ៏ឆ្លាតវៃមួយដែលធ្វើឲ្យជីវិតយើងរស់នៅកាន់តែមានភាពងាយស្រួលមិនថានៅផ្ទះនៅកន្លែងធ្វើការឬក៏កន្លែងណាក៏ដោយ OK អញ្ចឹងឥឡូវយើងនិយាយចូលដល់ feature មួយទៀតរបស់កាមេរ៉ាសុវត្ថិភាពយើងដែលហៅថា strobe light and audible alarm គឺបានន័យថាបើសិនជាមានអ្នកណាគេដើរកាត់ធ្វើសកម្មភាពគួរឲ្យសង្ស័យលោបលោបអីចឹងគឺកាមេរ៉ាយើងបាញ់ flash ហើយនឹងលឺសំឡេងសារ៉ែនទៅលើទីតាំងមួយហ្នឹងហ្មងអញ្ចឹងគឺវាជួយរារាំងសកម្មភាពមួយហ្នឹងបើនិយាយឲ្យស្រួលស្ដាប់មកគឺការពារប្រសាព្យាព្យាបាលតោះមកស្វែងយល់បន្ថែមជាមួយនឹង Westech ហើយក៏អាចតាក់ទងមកយើងបានដែរជាមួយនឹងលេខទូរស័ព្ទខាងក្រោមដើម្បីប្រឹក្សាហើយនឹងទទួលសេវាកម្មនៅថ្ងៃនេះហ្មងអញ្ចឹងការច្នៃប្រឌិតទាំងអស់នេះវាគ្រាន់តែជាចំណុចចាប់ផ្ដើមឯងខ្ញុំ Alan ហើយនេះជា Tech Talk របស់ Westech Corp ហើយខ្ញុំនឹងជួបអ្នកនរគ្នានៅវីដេអូបន្ទាប់ទៀតអញ្ចឹងយើងចាំមើលទាំងអស់គ្នាណា See you.